និយាយថាសាមរ៉ៃមួយគ្រាប់នេះស្អាតណាស់មេមេអើយត្រូវការអីខ្ញុំមានណាខ្ញុំមានច្រើនទៀតហើយមួយគ្រាប់នេះមើលថាផ្នែកគេនេះប្រៀបបានដូចប្រុសសង្ហាអញ្ចឹងណាសង្ហាមករៀងគេឈ្មោលមួយគ្រាប់ហ្នឹងស្អាតណាស់ហើយក៏មានមេដែរគីឡូដូចជួន150 160ហើយហ្នឹងហើយបងបងមេមេត្រូវការអីខ្ញុំមានណាមានពួកសាមរ៉ៃពួកហាស្មូនពួកតៃខំម៉ាឡេម៉ាឡេ VIP ម៉ាឡេធម្មតាអណ្ដូឈាមកាត់កបីព្រៃអីមានទាំងអស់ហ្នឹងហើយត្រូវការអាចខមមិននេះក៏តាម TikTok Facebook តាម YouTube ហ្នឹងក៏បានដែរខ្ញុំចូលមើលមានច្រើនហើយថៃផ្សេងផ្សេងទៀតពួកថៃតាំងលម្អថៃអីហ្នឹងណាត្រូវការខ្ញុំមានមកដល់ទីតាំងក៏បានដែរនៅកំពង់ស្ពឺនេះសំរៃមកគ្រាប់ពិសាមែនតើហ្មងមេពូជមេពូជស្អាតណាស់ហើយនោះខ្ញុំមានកន្លែងចិញ្ចឹមច្រើនដែរផ្សេងផ្សេងមានអាងមានអីមើលមុខមុខឈូតមុខឈូតមុខកាយទៀតនេះមេមេជុំទៅខ្ញុំត្រីខ្ញុំចិញ្ចឹមច្រើនណាមេពូជគឺមានមកមួយពូជមួយពូជមួយមេមេអញ្ចឹងណាដាក់ប្រកាត់វាឲ្យបានមួយពូជមួយពូជមួយពូជយើងទៅអត់លេងទេអានេះសាមរ៉ៃ red សាមរ៉ៃអានេះ black សាមរ៉ៃគឺស្អាតអានេះឈ្មោលឈ្មោលនេះជះអ្នកសង្ហាហ្មងហ្នឹងហើយត្រូវការអីតាក់ទងមកបានខ្ញុំមានច្រើនពួកត្រីខាំត្រីអីហ្នឹងមានលំអក៏មានដែរដៃថ្មីមេមេអើយជួយចុច Subscribe អ្នកមួយផងអរគុណច្រើនដាក់រូបបណ្ដឹងឲ្យនឹងមេដៃមួយផង។